សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទទៀតហើយនៅក្នុងកម្មវិធី podcast ហើយថ្ងៃនេះដែរខ្ញុំបាទមានសិភៅដែលខ្ញុំបាទគិតថាល្អណាស់សិភៅនេះដែលមានចំណងជើងថា Atomic Habit ដែលជាស្នាដៃនិពន្ធរបស់លោក James Clear ដែលលោកបាននិពន្ធសិភៅនេះឡើងមកដែលបានរៀបរាប់ក៏ដូចជាចងក្រងនៅក្នុងកលការច្បាប់ទម្លាប់ ចំនួន4ឲ្យយើងអនុវត្តឲ្យមុននឹងចូលទៅកាន់សិភើនេះទាំងមូលខ្ញុំបាទនឹងសូមនិយាយអំពីស្នាដៃរបស់លោកជែមឃ្លែរបន្តិចដោយស្នាដៃរបស់លោកបានចេញនៅក្នុងកាសែត New York Times និង Internetner នឹងនៅ CBS This Morning ហើយក៏ត្រូវបានគេយកទៅបង្រៀននៅក្នុងមហាវិទ្យាល័យជុំវិញពិភពលោក ហើយគ <im េហទំព <tosil ័ររបស់គាត់ឈ្មោះថា jameclear.com ឆ្នាដៃរបស់គាត់មានទទួលរួមទស្សនារອບលៀនអ្នកក្នុងមួយខែមួយខែនិងរອບ100,000អ្នក subscribe ប្រតិបត្តិព័ត៌មានតាម email របស់គាត់ទៀតហើយលោក James Clear ក៏ជាស្ថាបនិក The Habit Academy ដែលជាវិទ្យាការមនុស្សមនោបណ្ដាជានមុខសម្រាប់ស្ថាប័ននិងឯកតាបុគ្គលដែលមានបំណងអារម្មណ៍ ក្នុងការបង្កើតទម្លាប់ឲ្យល្អប្រសាឡើងនៅក្នុងជីវិតការងារដោយមុននឹងចូលទៅកាន់អត្តបទសភើទាំងម no <tionen> ូលខ្ញុំក៏នឹងរៀបរាប់មានប្រយោគពិសេសដែលនៅក្នុងសភើអានេះយកមកនិយាយអឺមភាពជោគជ័យគឺជាផលិតផលនៃទម្លាប់ប្រចាំថ្ងៃគឺមិនមែនជាការប្រែខ្លាយតែម្ដងនៅក្នុងមួយជីវិតនោះទេ ប wow, Could... ាទបៀមនេះល្អមែនតេគឺខ្ញុំជួយចិត្តប្រយោគនេះមែនតេដែលលោកអ្នកនិពន្ធគាត់បានលើកចែងមកហើយនៅមានពាក្យមួយទៀតថាវាមិនសំខាន់ទេថាតើអ្នកជោគជ័យឬមិនជោគជ័យយ៉ាងណានៅក្នុងពេលនេះអ្វីដែលសំខាន់គឺទំលាប់របស់អ្នកគឺកំពុងជួយឲ្យអ្នកដើរលើផ្លូវទៅរកភាពជោគជ័យបានដែរឬទេអូ ល <lad> ្អមែនតើពីយកនេ to ះហើយជារំងខ្ញុំនឹងស្រង់យកច្បាប់ទី1មកឲ្យអ្នកនរគ្នាបានយល់ច្បាប់ទី1គឺអឺជាច្បាប់មូលដ្ឋានគ្រឹះធ្វើវាឲ្យច្បាស់ឡើងដោយខ្ញុំនឹងរៀបរាប់ច្បាប់ចំនួន4នេះទាំងអស់ឲ្យអ្នកនរគ្នាស្ដាប់ស្ាន់គឺទី1ធ្វើវាឲ្យច្បាស់ឡើងទី2 ធ្វើវាមានភាពតាក់ទាញទី3ធ្វើវាឲ្យមានភាពងាយស្រួលនិងទី4ធ្វើវាមានភាពពេញចិត្តមានការពេញចិត្តនៅក្នុងទង្វើដែលយើងធ្វើនឹងដោយទី1ខ្ញុំសូមលើកនៅរឿងរបស់លោក Ronan euh Brandt ដែលជានិស្សិតวิศวกรรมនៅក្នុងទីក្រុង Duisburg នៃប្រទេស Allemagne ដែលចូលចិត្តមើលទូរទស្សន៍ Netflix ប៉ុន្តែគាត់ក៏បានដឹងថាគាត់គួរតែហាត់ប្រាណឲ្យបានញឹកញាប់ជាងមុនហើយគាត់ឆ្លាប់បានធ្វើការអឺការងារជំនាញวิศវកររបស់គាត់ដើម្បីប្រាជីប្រយោជន៍គាត់ក៏បានលួចចូល hack លួច hacking ចូលកងហាត់ប្រាណរបស់គាត់ហើយភ្ជាប់វាទៅកុំព្យូទ័រ laptop និងទូរទស្សន៍របស់គាត់ បន្តមកគាត់បានសរសេរកម្មវិធីកុំព្យូទ័រដែលនឹងអនុញ្ញាតឲ្យ Netflix អាចដំណើរការបានលុះត្រាតែគាត់ធាក់កង់ក្នុងល្បឿនជាក់លាក់មួយបើមិនបើគាត់បន្ថយល្បឿនចុះក្នុងរយៈពេលយូរពេកມັນថាជាកម្មវិធីអវ័យដែលគាត់កំពុងមើលនឹងត្រូវអាចរហូតដល់គាត់ចាប់ដាច់ធាក់កង់ម្ដងទៀតយោងតាមពាក្យនៃអ្នកគ្រប់គ្រងរបស់គាត់បាននិយាយថាគាត់បានកម្ចាត់ភាពធាត់ ខណៈពេលដែលគាត់បណ្ដាល់ខ្លួនមើលទូរទស្សន៍ Netflix បានក្នុងពេលតែមួយគាត់ក៏បានប្រើការប្រៀបការប្រៀបដើម្បីធ្វើឲ្យទម្លាប់ហាត់ប្រាណរបស់គាត់កាន់តែមានភាពទៀងទាត់ថែមទៀតផងការប្រៀបធ្វើដោយភ្ជាប់សកម្មភាពមួយដែលអ្នកចង់ធ្វើជាមួយសកម្មភាពមួយដែលអ្នកត្រូវធ្វើក្នុងករណីលោក Brand ដែលគាត់បានភ្ជាប់ការមើលកម្មវិធី Netflix គឺជារឿងដែលគាត់ចង់ធ្វើ ជាមួយនឹងការជិះកង់ហាត់ប្រាណឬដើរគាត់ត្រូវធ្វើចឹងហើយចំណុចនេះក៏បានជួយកាត់បន្ថយឲ្យលោក brand clutch ស្រកគីឡូពីក្នុងការដែលគាត់ជួយຈັດមើល Netflix ច្រើនតែគាត់ក៏បានទទួលនៅអារម្មណ៍ល្អបន្ទាប់ពីគាត់ធ្វើលំហាត់ប្រាណផងដែរហើយមានមូលនឹងចូលទៅអត្តបទបន្ទាប់ គឺមានពាក្យមកឃ្លៀនទេតហ្នឹងដែលខ្ញុំគិតថាល្អចូលអ្នករចនានៃពិភពលោករបស់អ្នកនឹងមិនមែនគ្រាន់តែជាអ្នកប្រើប្រាស់វានោះទេនិយាយរួមទៅពិភពលោកឬក្តីសម័យរបស់យើងសុទ្ធតែយើងអាចបង្កើតចេញពីគូក្បាលរបស់យើងបានទាំងអស់អញ្ចឹងហើយយើងគួរណាតែមាននៅពិភពលោករបស់យើងដែលខ្លួនឯងជាជាងដើរតាមក្តីសម័យរបស់អ្នកនិពន្ធទេ ហើយ <irgendw> ច <carbono> ្ប anyway <-ions> ាប់បន្ទាប់ផងដែរគឺប្រសិនបើអ្នកចង់ធ្វើការគ្រប់គ្រងទំលាប់កលិះសំខាន់គឺចាប់ផ្ដើមជាមួយការធ្វើវាដដែលៗគឺមិនមែនធ្វើវាឲ្យល្អអត់ចាស់នោះទេអ្នកមិនចាំបាច់គូសវា ចំណុចគន្លឹះដំបូងនៃច្បាប់ទី3តែអ្នកគ្រាន់តែត្រូវការធ្វើជាដដដដរបស់អ្នកតែប៉ុណ្ណោះគឺក្របតម្លាប់ទាំងអស់ចាំបាច់ឲ្យយើងធ្វើជាធ្វើជាដដដដឲ្យសួមជាមុនសិនយើងមិនចាំបាច់ក្រិតក្រមជាមួយវាពេកទេឲ្យតែយើងមានការធ្វើជាប់លាប់និងបានយូរគ្រប់គ្រាន់លទ្ធផលវានឹងចេញមកខ្លួនឯង ន <ion up to theseprechen> uh, ៅក្នុងฉบับទី៣នេះផងដែរអឺមានរឿងរបស់សាស្ត្រាចារ្យម្នាក់នៅក្នុងថ្ងៃចូលរៀនដំបូងក្នុងឋានៈរៀនលោក Jory Osman សាស្ត្រាចារ្យនៅសាកលវិទ្យាល័យនៅ Florida បានចែកបែងចែកនិស្សិតផ្នែកថតរូបរបស់គាត់ជា២ក្រុមគាត់បានបញល់ថានិស្សិតគ្រប់រូបដែលនៅខាងឆ្វេងដៃនៅក្នុងថ្នាក់រៀនទាំងអស់ស្ថិតនៅក្នុងក្រុមបរិមាណ ពួកគេនឹងត្រូវបានឲ្យបន្ទុកផ្អោខ្លួននៅលើបរិមាណកាងារដែលពួកគេបានផលិតនៅថ្ងៃចុងក្រោយនៃឆ្នះរៀនគាត់នឹងសរុបចំនួនរូបថតដែលដាក់ស្នើដោយនិស្សិតម្នាក់ម្នាក់100រូបថតនឹងបាននិទេស A 90រូបថតនឹងបាននិទេស B 80រូបថតនឹងបាននិទេស C លក្ខជាដើមទន្ទឹមនឹងនេះនិស្សិតគ្រប់រូបដែលនៅផ្នែកខាងស្ដាំឆ្នះរៀនទាំងអស់នឹងស្ថិតនៅក្នុងក្រុមគុណភាព ពួកគេនឹងត្រូវបានផ្ដាល់បន្ទុកសម្រាប់តែឧត្តមភាពនៃការងាររបស់ពួកគេពួកគេគ្រាន់តែត្រូវបានផលិតរូបថតមួយសัญลักษณ์តែប៉ុណ្ណោះក្នុងកំឡុងពេលឈំមាសប៉ុន្តែដើម្បីទទួលបាននិទេស A គឺត្រូវតែមានរូបភាពស្ទើរតែល្អឥតខ្ចោះទៅបាននៅចុងបញ្ចប់នៃឈំមាសគាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលបានឃើញរូបថតល្អល្អបំផុតបានផលិតដោយក្រុមប៉ារិមាណ ក្នុងកំឡុងពេលឆោមមីសនិស្សិតទាំងនេះរវល់ថប់រូបពិសោតជាមួយនឹងសកម្មភាពនិងភ្លើតភ្លើននិងសាក់លបងវិធីសាស្ត្រផ្សេងផ្សេងនៅក្នុងបន្ទប់ងងឹតហើយរៀនពីកំហុសរបស់ពួកគេនៅក្នុងដំណើរការនៃការផលិតរូបថតរាប់រយពួកគេបានពង្រឹងជំនាញរបស់ពួកគេតាមទីតផងដែរទន្ទឹមនឹងនេះដែរក្រុមគុណភាពបានរវល់តអង្គួយធ្វើការប៉ាន់ស្មាន ត្រឹកស្ដីអំពីការថតរូបឲ្យបានល្អឥតខ្ចោះនៅចុងបញ្ចប់ពួកគេមានលទ្ធផលតិចតួចណាស់ដើម្បីបានបង្ហាញពីការខិតខំប្រឹងប្រែងរបស់ពួកគេក្រៅអំពីត្រឹកស្ដីដែលបានពិសោធន៍មិនបាននឹងរូបថតគុណភាពកម្រិតមិនសុំមួយសញ្ញាវិងីប្រយោគនេះខ្ញុំជឿចិត្តមែនទេវិងីក្នុងការធ្វើឲ្យមានប្រសិទ្ធភាពខ្ពលចោះ ដោយការព្យាបាលស្វែងរកនៅផ្នែកការល្អបំផុតមួយដើម្បីធ្វើការផ្លាស់ប្តូរដូចជាវិធីសម្រក់តំនឹងលឿនបំផុតកម្មវិធីល្អបំផុតក្នុងការបង្កើតសាច់ដុំនិងគណនិតដ៏អស្ចារ្យល្អឥតខ្ចោះដើម្បីរោគជំនុំបន្ទែមយើងបដោតការយកចិត្តទុកដាក់ខ្លាំងពេកលើវិធីសាស្ត្រល្អបំផុតដែលយើងមិនដែលឈានដល់ការធ្វើសកម្មភាពតតេះសោះដោយពីកដែលលោក watery បានសរសេរថាភៀបល្អបំផុតគឺជាស្រត្រូវនៃភៀបល្អខ្ញុំអានប្រយោគនេះហើយខ្ញុំមានអារម្មណ៍មួយថាពិពតជាត្រឹមត្រូវមែនទែនពេលខ្លះយើងចង់បាននៅភៀបដែលអ្វីក៏ដោយត្រូវតែល្អអត់ខុសរហូតដល់យើងផ្លេចធ្វើនៅចំនួនដែលល្អនឹងអាចទទួលយកបានអឺមនៅក្នុង ចម្ពោះមិនតបគឺច្បាប់ទី4នៅក្នុងចម្ពោះនេះដែរគេបានសួរថាតាហេតអវ័យបានជាមនុស្សម្នាក់ជួរបារីបសិនបើពួកគេដឹងថាវាបង្កើនៅហានិភ័យឲ្យមានជំងឺមហារីកសួតតាហេតអវ័យបានជាមានអ្នកខ្លះបរិភពច្រើនលឹះលប់ នៅពេលដែលពួកគេដឹងហើយថាវាបង្កើលើហានិភ័យឲ្យមានជំងឺធាត់តែបើអ្វីបានជាមានអ្នកខ្លះរុំភេទដោយមិនការពីបើសិនប្រពួកគេបានដឹងហើយថាវាអាចបង្កដល់ឆ្លងរោគដែលចំលងតាមរយៈការរុំភេទនៅពេលដែលអ្នកយល់ពីវិធីដែលគូកបាផ្ដលអតិភិបដល់រង្វាន់ចម្លើយនឹងคล้ายជាឆ្លះលាស់ណាស់ផលវិបាកនៃទំលាប់អក្រក់ត្រូវបានបញ្ជាពេល គណៈពេត្យដារង warn គឺទទួលបានភ្លាមៗការជក់បារីអាចសំឡាប់អ្នកក្នុងរយៈពេល10ឆ្នាំប៉ុន្តែវាកាត់បន្ថយ stress និងបានបំធូរនៅចំណង់ពិការញៀនរបស់អ្នកក្នុងពេលនេះការបរិភោគច្រើនលឿនលប់គឺមានហានិភ័យនៅក្នុងរយៈពេលវែងប៉ុន្តែវាបានបំបត្តិក្លៀននៅក្នុងពេលនេះបានការរុំភេទអាចបានការពៀផ្ដលនៅអារម្មណ៍រីឌីភ្លាមៗរោគនឹងការឆ្លងលោក រោគនឹងការច្រងរោគនឹងមានចេញរោគសញ្ញាឡើងក្នុងរយៈពេល3-4ថ្ងៃឬ3-4សប្តាហ៍ឬសូម្បីតែ3-4ឆ្នាំនោះទេទំលាប់ទាំងអស់នេះបានបង្កើតនៅលទ្ធផលជាច្រើនតាមរយៈពេលវេលាជាកសលលទ្ធផលទាំងអស់នេះចញឹកងាប់ត្រូវបានរៀបចំខុសវិធីជាមួយទំលាប់អក្រអៅរបស់យើងលទ្ធផលភ្លាមនេះដែលជាធម្មតាគឺធ្វើឲ្យមានអារម្មណ៍ល្អប៉ុន្តែលទ្ធផលចុងក្រោយ គឺຖືឲ្យមានអារម្មណ៍ល្អជាមួយនឹងទំលំល្អវាគឺបញ្ច្រាស់មកវិញលទ្ធផលភ្លាមភ្លាមគឺមិនធ្វើឲ្យមានអារម្មណ៍រីករាយទេប៉ុន្តែលទ្ធផលចុងក្រោយធ្វើឲ្យមានអារម្មណ៍ល្អមានពាក្យរបស់សេតសេតធៈវិទੂម្រងលោកអឺម្នាក់គាត់បានបញ្យលថាវិស្ទើតែគ្រប់ពេលវេលាដែលកើតឡើងនៅពេលដែលផលវិបាកភ្លាមភ្លាមដែលជាទិគប់ចិត្ត ដូចនេះផលវិបាកនៅពេលក្រោយក្រោយទៀតនឹងជាគ្រោះមហន្តរាយនឹងផ្ដល់លទ្ធផលផ្ទុយជារឿយរឿយផ្លែដំបងនៃដើមទំលាប់កាន់តែផ្អែមផ្លែក្រោយក្រោយរបស់វានឹងកាន់តែល្វីងនាយមួយដាក់នាយមួយបែបទៀតថាតុនថ្លៃចំណាយនៃទំលាប់ល្អរបស់អ្នកគឺនៅបច្ចុប្បន្នហើយតុនថ្លៃចំណាយនៃទំលាប់អាក្រក់របស់អ្នកគឺនៅអនាគតហើយនៅក្នុងចម្ពោះច្បាប់ទី4នេះផងដែរ គឺមានវិធីនានាជាមូលដ្ឋាននៃការផ្លាស់ប្ដូរអេរយាបទដោយនៅចុងសតវត្សឆ្នាំ1990បុគ្គលិកបម្រើការសុខាភិបាលសាធារណៈម្នាក់ឈ្មោះលោក Stephen Lubay បានចាក់ចេញពីស្រុកកំណើតរបស់គាត់គឺទីក្រុង Omaha នៃរដ្ឋ Nebraska ហើយបានទៅពេញសម្បត្តិទៅទីក្រុង Karachi នៃប្រទេស Pakistan ក្រុងការ៉ាជីគឺជាទីក្រុងដែលមានប្រជាជនច្រើនបំផុតមួយនៅលើពិភពលោកកាលពីឆ្នាំ1998មានមនុស្សជាង9នាក់បានហើយវាថាជាផ្ទះវាគឺជាមជ្ឈមណ្ឌលសេដ្ឋកិច្ចនៃប្រទេសប៉ាគីស្ថាននិងមជ្ឈមណ្ឌលដឹកជញ្ជូនមួយដែលអកាសយានដ្ឋាននិងកំពង់ផែសមុទ្រដែលមានសកម្មភាពមមាញឹកយ៉ាងខ្លាំងនៅក្នុងតំបន់នោះនៅក្នុងផ្នែកពាណិជ្ជកម្មនៃទីក្រុង អ្នកអាចមើលឃើញសំណង់ដែលជាទីមណូរំប្រកបដោយស្តង់ដានិងផ្លូវនៅទីប្រជុំជនដែលមានសភាពអ៊ូអរប៉ុន្តែក្រុងការ៉ាជីក៏ជាទីក្រុងដែលពិបាករស់នៅមួយនៅលើពិភពលោកផងដែរ។ជាង60%នៃប្រជាជននៅទីក្រុងការ៉ាជីរស់នៅនៅគ្មានភាពជាម្ចាស់ទីលំនៅស្របច្បាប់និងរស់នៅក្នុងតំបន់អនាធបតី។ តំបានដែលចងៀតណែនណាន់តាន់តាប់ទាំងនេះពុះពេញទៅដោយផ្ទះបណ្ដោះអសន្នយ៉ាងតោកយ៉ាដែលប្រយោគកងលើគ្នាពីបន្ទះកណ្ដាលចាស់ចាស់ឌំអឹតស៊ីម៉ងនិងសម្ភារៈផ្សេងទៀតដែលត្រូវបានគេបោះបង់ចោលគ្មានប្រព័ន្ធភ្លើងទឹកដឹកជញ្ជូនសម្រាប់ចិញ្ចឹមគ្មានប្រព័ន្ធបណ្ដាញអាកាសនីគ្មានប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតពេលអាកាសធាតុស្ងួតនៅតាមផ្លូវគឺជាទីប្រជុំជនតដល់ ទូលីនឹងសំរាមនៅពេលអកាសធាតុសើមវាខ្ល้ายទៅជារំដើកពួកជ្រំនៅក្នុងទឹកស្អុយសัตว์មុសរីករាយដាល់យ៉ាងសន្ទឹកសន្ទប់នៅក្នុងធ្លុកទឹកស្អុយទាំងនោះហើយក្មេងៗក៏លេងប្រឡែងគ្នានៅលើគំនោលសំរាមស្ថានភាពគ្មានអនាម័យទាំងនេះនាំឲ្យមានការរីករាលដាលនៃជំងឺនិងមេរោគប្រភពទឹកកខ្វក់បណ្ដាលឲ្យមានការរីករាលដាលនៃជំងឺរាករូសក្អួតចង្អោរនិងឈឺពោះ 71ភ្នាក់ងារ3នៃកូម៉ាដារ៉ូណូទីនោះមិនបានបរិភពអាហារបានគ្រប់គ្រាន់ដែលមានមនុស្សជាច្រើនបញ្ជ្រៀតគ្នានៅកន្លែងតូចមួយវីរុសនឹងការឆ្លងប៉ាតេរីរីរាដាយ៉ាងចាប់រហ័សវិបត្តិសុខភាពសាធារណៈនេះហើយដែលនាំឲ្យលោក Stephen Lumai ធ្វើนำដំណើរមកកាន់ប្រទេសបាគីស្ថានលោកលូម៉ៃក្នុងក្រមការងាររបស់គាត់បានដឹងថានៅក្នុងបរិបត្តិជាមួយនឹងភៀបគ្មានអនាម័យ ទំលាប់សាមញ្ញក្នុងការលี้ยงសត្វដាយអាចធ្វើឲ្យមានភាពខុសគ្នាយ៉ាងប៉ិនប្រកបដល់សុខភាពរបស់ប្រជាជនដែលរស់នៅទីនោះប៉ុន្តែក្រោយមកបន្តិចពួកគេក៏បាននឹងថាមនុស្សជាច្រើនបាននឹងរួចឲ្យថាការលี้ยงសត្វដាយមានសារៈសំខាន់ប៉ុណ្ណាបើតួបីជាបាននឹងបែបនេះឲ្យកណ្ដោយក៏អ្នករស់នៅទីនោះជាច្រើនបានកំពុងលี้ยงសត្វដាយរបស់ពួកគេដោយខុសរបៀប អ <mí> ្នកខ្លះក្រាន់តែជ្រលក់ដៃរបស់ពួកគេទៅក្នុងទឹកហើយដកចេញវិញយ៉ាងឆាប់រហ័សហើយអ្នកខ្លះទៀតក៏បានเลี้ยงសមាដាយតែម្ខាងអ៊ីចឹងទៅនឹងមានមនុស្សជាច្រើនទៀតដែលភ្លេចเลี้ยงសមាដាយដោយងាយមុនពេលរៀបចំបរិភោគអាហារមនុស្សគ្រប់គ្នាសុទ្ធតែនិយាយថាការเลี้ยงសមាដាយគឺមានសារៈសំខាន់ប៉ុន្តែមានមនុស្សតិចតួចណាស់បានបង្កើតទម្លាប់เลี้ยงសមាដាយនោះបញ្ហាគឺមិនមែនចំណេះដឹងទេ បញ្ហាគឺការធ្វើឲ្យបានញឹកញាប់នោះហើយគឺទៅពលាកដែលលោកលូបាយនឹងក្រុមការងាររបស់គាត់បានរួមសហការជាមួយនឹងក្រុមហ៊ុន Proter and Gramble ដើម្បីផ្គត់ផ្គង់សាប៊ូ brand Swinquad ដល់តំបន់នោះបសិនបើប្រៀបធៀបជាមួយនឹងសាប៊ូធម្មតារបស់អ្នកការប្រើប្រាស់សាប៊ូ brand Swinquad គឺជាអារម្មណ៍ដែលមានភាពរីករាយជាងលោកលូបាយបានប្រាប់ថា ខ្ញុំថានៅប្រទេសប៉ាគីស្ថានសាប៊ូ brand Ashwin Quad គឺជាសាប៊ូល្អបំផុតហើយអ្នកចូលរួមក្នុងពិសោធនកម្មនេះបាននិយាយទៅទៅដោយគនាថាពួកគេចូលចិត្តវាខ្លាំងណាស់សាប៊ូនោះចាញ់ពពុះបានយ៉ាងងាយស្រួលហើយមនុស្សណ ਤੀ នោះក៏អាចលាងសម្អាតដៃរបស់ពួកគេបានជាមួយនឹងពពុះសាប៊ូនោះផងដែរវាមានក្លិនក្រអូបផ្អែមៗនោះ ការលี้ยงសត្វដាយក៏បានคล้ายជារឿងដែលធ្វើឲ្យកាន់តែមានភាពរីនេយលោកលូไม้បាននិយាយថាខ្ញុំមើលឃើញគោលបំណងនៃការលើកកំពស់ការលี้ยงសត្វដាយគឺមិនមែនជាការផ្លាស់ប្តូរអេរយាបត់ទេប៉ុន្តែគឺជាការតទួលយកនៅទំលាប់វាគឺការតែងេះស្រួលសម្រាប់ប្រជាជនដើម្បីតទួលយកនៅផលិតផលដែលផ្ដល់ឲ្យនៅអតសញ្ញាណនៃអារម្មណ៍វិជ្ជមានជាឧទាហរណ៍ដូចជារសជាតិជាកាមនៅក្នុងថ្នាំនៅថ្មញ ជាជាងការតតួយកទម្លាប់ដើមមិនផ្ដោតនៅដំណំប្រកបដោយអារម្មណ៍នេះដូចជាការដោះថ្មាញជាមួយនឹងក្របជាដើមក្រុមទីផ្សារភីហុននៅក្នុង printer and crimball បាននិយាយអំពីការព្យាយាមដើម្បីបង្កើតប័ណ្ណពិសោធន៍វិជំនាញជាមួយនឹងការเลี้ยงសមាដាយក្នុងរយៈពេលតែ2ខែប៉ុណ្ណោះ ក្រមអ្នកស្រាវជ្រាវបានឃើញការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សនៅសុខភាពរបស់ក្មេងនៅក្នុងតំបន់នោះអត្រាកកកជំងឺរ៉ែរូសបានកើនចុះរហូតដល់ទៅ52%ជំងឺរលាកសួតបានកើនចុះ48%និងជំងឺរលាកស្បែកបានកើនចុះ35%ប្រសិទ្ធភាពក្នុងរយៈពេលវែងគឺកាន់តែប្រសើរទៅទៀត local បានបានប្រាប់ខ្ញុំថាយើងមានត្រឡប់ទៅផ្ទះមួយចំនួននៅក្នុងទីក្រុងការ៉ាឈី នៅ6ឆ្នាំក្រោយចរានជាង95កុម្ភៈនៃកុម្ភៈដែលបានដែលត្រូវបានក្រមការងារផ្ដោសម្បੂឲ្យនៅឥតក្កថ្លៃនឹងបានលើកទឹកចិត្តឲ្យលี้ยงសម្ដាយរបស់ពួកគេគឺមានកលលែងសម្រាប់លี้ยงដៃជាមួយសាប៊ូនឹងទឹកដែលអាចប្របាននៅពេលដែលក្រមស្រាជ្រឿយរបស់យើងបានតលេងយើងមិនបានផ្ដោជំនួយសាប៊ូដល់ក្រមអន្តា អន្តរប្រវេសអស់រយៈពេលជាង5ឆ្នាំមកហើយខ្ញុំចង់ឲ្យអ្នកស្ដាប់បងប្អូនគ្នានៅចំណុចនេះបានយល់បន្តិចប៉ុន្តែនៅក្នុងអំឡុងពេលពីសੌតពួកគេបានមានទម្លាប់លាងសមារតីរបស់ពួកគេរួចតើឲ្យដូច្នេះតើពួកគេរក្សានៅការអនុវត្តនោះវាគឺជាឧទាហរណ៍ដែលមានអតិពលមួយនៃច្បាប់ទី4និងច្បាប់ចុងក្រោយនៃការផ្លាស់ប្ដូរអេរីយ៉ាបອດគឺធ្វើវាឲ្យមានភាពពេញចិត្ត ចំណ so, so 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 ុចនេ honestly, so ះដែរគឺក្រំតើជាការលៀងដៃសម្អាតជាមួយនឹងសប៊ូដែលមានពពុះហើយវាមានក្លិនក្អូបក៏អាចសាងទម្លាប់ឲ្យអ្នកធ្វើនឹងមានការពេញចិត្តដល់ពេលគាត់មានការពេញចិត្តហើយគាត់នឹងចាប់ផ្ដើមធ្វើទម្លាប់នោះម្ដងទៀតអញ្ចឹងឧទាហរណ៍នេះគឺជាឧទាហរណ៍ដែលល្អមែនទែនចំពោះអ្នកដែលរស់នៅក្នុងទីក្រុងការាជីនៅប្រទេសប៉ាគីស្ថានហើយ អ្នកនិពន្ធក៏មានប្រយោគមួយឃ្លានេះដែរដែលខ្ញុំគិតថាល្អមែនទែនចំណូលចិត្តរបស់យើងចំពោះការពេញចិត្តភ្លាមភ្លាមបង្ហាញពីការប៉ិតនៃសារៈសំខាន់អំពីភាពជោគជ័យដោយសារតែរបៀបដែលយើងត្រូវបានចងភ្ជាប់មនុស្សជាតិច្រើនចំណាយពេលវេលាពេញមួយថ្ងៃដេញតាមការពេញចិត្តភ្លាមភ្លាមផ្លូវដែលមិនសូវមានការធ្វើដំណើរគឺជាផ្លូវដែលនាំឲ្យមានការពេញចិត្តនៅពេលក្រោយ អីពាកមួយឃ្លាតិចក៏ខ្ញុំកត់ថាល្អដែរការយកឈ្នះអ្វីមួយយ៉ាងត្រូវការភៀបអត់ធ្មត់ក្លឹបកីឡាបាល់បោះ The San Antonis Super គឺជាក្រុមដែលមានភៀបជោគជ័យបំផុតនៅក្នុងប្រវត្តិសាស្ត្រសមាគមបាល់បោះលំដាប់ជេនៃសហរដ្ឋអាមេរិកនៅកាលឡែងផ្លាស់សម្លៀកបំពាក់របស់ពួកគេមានពាកសំរងសម្តីរបស់អ្នកកំណែតម្រង់សង្គមលោក ជាខប់រិសដាក់ជួយនៅលើចិញ្ចាំងថានៅពេលដែលខ្ញុំមានអារម្មណ៍ហាក់ដូចជាគ្មានអ្វីអាចជួយខ្ញុំបានខ្ញុំក៏បានត្មើលអ្នកកាត់ថ្មដែលវាញូញួរទៅលើចិញ្ចាំងថ្មប្រហែលជា100ដងនៅតែមិនឃើញស្នាមប្រេះលើថ្មថ្មឡើយប៉ុន្តែនៅការវាលើកទី101ក៏បានប umbai ថ្មទៅជាពីរចំណែកតែម្ដង គ្រឿងរឿងថាវាមិនແມនដោយសារតែមួយញញួរជុំក្រៅនោះទេដែលថ្មបែកប៉ុន្តែគឺដោយសារតកាវាគ្រប់ញញួរមុនមុនទាំងអស់ប្រយោគនេះខ្ញុំគិតថាល្អមែនតើគឺគ្រប់ការសម្រេចមិនថាជោគជ័យតូចធំក្ដីអាស្រ័យនៅលើការអនុវត្តវាឲ្យបានជាប់លាប់ឲ្យវាខ្លះទៅជាទំលាប់ស្ way បរិវត្តកម្ម ແລະបែបវិញវាធ្វើការទាំងងិសួរដោយជការវាថ្មនេះអញ្ចឹង100ញយញួរដំបងអាចមិនធ្វើឲ្យយើងឃើញនៅสนามប្រេសនោះទេប៉ុន្តែមួយញយញួរចុងក្រោយមួយញយញួរទី101វាអាចធ្វើឲ្យបែកថ្មទាំងផ្ទាំងបានអញ្ចឹងហើយការសម្រេចជោគជ័យដំបងឡើយយើងអាចព្យាយាមបន្តិចម្ដងបន្តិចម្ដងវាអាចដល់នៅឃើញលទ្ធផលប៉ុន្តែ ខ្ញុំជឿជាក់ថាការធ្វើឲ្យបានជាប់លាប់ការធ្វើអឺបន្តិចម្ដងបន្តិចម្ដងនេះហើយដែលជាកលការនាំឈ្ពោះទៅកាន់ភាពជោគជ័យបានហើយចំពោះពេលនេះខ្ញុំក៏សូមអរគុណចំពោះអ្នកដែលបានព្រមតាមស្ដាប់ពួកខ្ញុំដែលបានស្ដាប់មកដល់ពេលវេលានេះហើយនេះក៏ជាការសរុបសេចក្តីនៅចំណុចសំខាន់សំខាន់ខ្លីនៅអំពីសភើអ Atom Habit ដល់ពីនដោយលោក James Clear ដែល អឺខ្ញុំសូមអរគុណចំពោះអ្នកស្ដាប់បងប្អូនគ្នាហើយនឹងសូមឲ្យអ្នកទាំងអស់គ្នាជួយចុច like និង comment ខ្ញុំផងហើយខ្ញុំសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតបាទ